ថៃឆ្នៃប្រឡាយទឹកស្អុយមើលស្ទើរមិនយល់ខ្លាចទីជាក្របពេជ្រនៃវិធីទេសចរចុងសប្តាហ៍ធ្លាប់តែជាផ្លូវប្រឡាយទឹកស្អុយមើលមិនយល់ថៃបានកែប្រែវាសនាប្រឡាយខ្លងអងអាងទៅជាវិធីទេសចរចុងសប្តាហ៍ដែលអាចទាញភ្ញៀវទេសចរមកទស្សនាជាហូរហែដែលបានបើកដំណើរការនៅប្រទេសថៃកាលពីឆ្នាំ2020ផ្លូវនេះស្ថិតនៅតាមបណ្ដោយអមសងខាងប្រឡាយទឹកខ្លងអងអាងដែលមានប្រវែង700ម៉ែត្រចាប់ពីស្ពានដំរងសទ្ធិផ្លូវអមសងខាងប្រឡាយមួយនេះជាផ្លូវប្រកបដោយភាពតាក់ទាញខ្លាំងមានបង្កាន់ដៃភ្លើងពណ៌ដោយមានការលម្អបែបសិល្បៈនៅតាមចិញ្ចើមថ្នល់ហើយមានការរចនាផ្សេងៗគ្នាបង្ហាញពីសិល្បៈចម្រុះនៃជនជាតិថៃចិននិងឥណ្ឌាការកែសម្រួលទេសភាពនៃប្រឡាយនេះត្រូវបានគេចាត់ទុកថាជាគំរូថ្មីនៃការអភិវឌ្ឍតំបន់សហគមន៍ព្រោះវាមិនមែនគ្រាន់ជាការស្ដារតំបន់នោះឲ្យស្អាតនោះទេតែក៏ត្រូវបានកែលម្អដើម្បីក្លាយទៅជាតំបន់ដើរលំហែកាយដែលទេសភាពជុំវិញត្រូវបានផ្លាស់ប្ដូរពីការកកស្ទះច្របូកច្របល់បានក្លាយទៅជាប្រឡាយដ៏តាក់ទាញមានខ្យល់អាកាសស្រស់ស្រាយនិងទិដ្ឋភាពគួរឲ្យចាប់អារម្មណ៍ហើយចំណុចដ៏លេចធ្លោមួយទៀតដ៏តាក់ទាញនៃទីក្រុងចាស់របស់ទីក្រុងបាងកកនេះគឺជាកន្លែងកំសាន្តអាចទស្សនារីករាយជាមួយតន្ត្រីបន្តផ្ទាល់និងការសម្ដែងផ្សេងៗជាច្រើនទៀតគួរបញ្ជាក់ផងដែរថាប្រឡាយខ្លងអងអាងត្រូវបានជីកឡើងកាលពីឆ្នាំ1782ក្នុងរាជរបស់ស្ដេចថៃព្រះបាទរាមាទី1នៅពេលដែលថៃបានចាប់ផ្ដើមទីក្រុងថ្មីគឺទីក្រុងបាងកកបច្ចុប្បន្នឬក៏ក្រុងទេពមហានគរបន្ទាប់ពីគម្រោងកែលម្អតំបន់នេះចាប់ផ្ដើមបង្ហាញរូបរាងនិងសម្រស់ជាផ្លូវការបានធ្វើឲ្យភ្ញៀវទេសចរថៃនិងបរទេសចូលមកទស្សនាជាញឹកញាប់ដោយសារតែភាពទាក់ទាញនៃការកែច្នៃហើយប្រឡាយមួយនេះក៏បានចូលរួមចំណែកផ្ដល់ការងារដល់ប្រជាជនថៃនិងផ្ដល់ចំណូលបន្ថែមផងដែរនេះគឺជាគំនិតច្នៃប្រឌិតមួយដែលប្រែវាសនាប្រឡាយទឹកស្អុយមើលមិនយល់ខ្លាំងទៅជាតំបន់ទេសចរដល់តាក់ទាញ